បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ បាទមុនចូលទស្សនាតាមដាននៅព័ត៌មានមកសូមប្រិមិត្តកុំភ្លេចបាទជួយ ខ្ញុំពិតជាសប្បាយចិត្តរីករាយដែលបានស្កាត់មកមើលជីវភាពរបស់គ្រួសារបងស្រីខ្ញុំបាទបានចុះមកដល់ផ្ទះរបស់បងស្រីយ៉ុងស្រីនិតដែលកំពុងជួបការលំបាកនិងមានជីវភាពខ្វះខាតជាច្រើនដោយសពថ្ងៃគាត់ក៏មិនមានទីលំនៅច្បាស់លាស់និងមានបងប្អូនបង្កើតចំនួន 6 ហើយក្នុងនោះដែរប្អូនស្រីក៏មានបំណងប្រាថ្នាពីរយ៉ាងដែលខ្ញុំបានសួរទី 1 ចង់ឲ្យគ្រួសារមានផ្ទះតក្លួនហើយឪពុកក៏មានការងារធ្វើទី 2 នៅពេលអនាគតប្អូនស្រីចង់ធ្វើជាគ្រូបង្រៀននិងជាអ្នកចម្រៀងដល់ឃើញការលំបាករបស់ប្អូនស្រីក៏ដូចជាការបំពេញបំណងប្រាថ្នារបស់ប្អូនស្រីខ្ញុំបានសម្រេចចិត្តថានឹងផ្ដល់ ដី ហើយជួយសាងសង់ផ្ទះថ្មីមួយខ្នងកង់ចំនួន 2 គ្រឿងសម្ភារៈប្រើប្រាស់និងថវិកាមួយចំនួនជូនដល់ប្អូនស្រីថែមទាំងបានផ្ដល់ការងារឲ្យឪពុករបស់ប្អូនស្រីមានការងារធ្វើនិងមើលថែដល់ក្រុមគ្រួសាររបស់ប្អូនស្រីដើម្បីមានអនាគតភ្លឺស្វាងទៅមុខទៀតអ្វីដែលសប្បាយចិត្តខ្លាំងបំផុតនោះគឺបានកង់ថ្មីមួយនេះ បាទឥឡូវនេះបាទលោកអុកញ៉ាស្រីចន្ទថនគាត់បានបាទទៅជួបអូនស្រីដែលនៅខេត្តមណ្ឌលគិរីបាទដែលមានការខ្វះខាតជាខ្លាំងបាទហើយនឹងបានបំពេញបំណងប្រាថ្នាចំពោះបងស្រីបាទជាច្រើនផងដែរបាទជួយសាងសង់បាទផ្ទះមួយខ្នងនិងទិញកង់បាទសម្ភារៈមួយចំនួនទៀត នឹងមានការងារឲ្យឪពុករបស់ប្អូនស្រីបាទការងារធ្វើដើម្បីបាទចិញ្ចឹមគ្រួសាររបស់គ្រួសារនេះឲ្យមានភាពភ្លឺស្វាងបន្តទៅមុខទៀតបាទហើយអ្វីដែលល្អបំផុតនោះបាទគឺប្អូនស្រីបាទមានបំណងពីរយ៉ាងបាទទី 1 គឺចង់បាទធ្វើជាគ្រូបង្រៀនបាទទី 2 បាទចង់ក្លាយជាអ្នកចម្រៀងផងដែរបាទ បាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា